បាទគោរពជំរាបសួរអតិថិជនសួនកសិកម្មបូលីបងប្អូនដែលមានតម្រូវការក្របពូជដើមខណាប៉ោងឬខណាទឿបងប្អូនអាចរកទិញបាននៅក្នុង page សួនកសិកម្មបូលីបងប្អូនបាទផ្ញើបានគ្រប់ខេត្តក្រុងបងប្អូនណាបាទចំណុះមកកញ្ចប់ហ្នឹងគឺ100ក្រាមបងប្អូនបាទតកតងមួយអត្រាដំណរតកតងមួយភាពសុទ្ធនៃគ្រាប់ពូជជូនបងប្អូនថាល្អបងប្អូនណាមកកញ្ចប់នេះ100ក្រាមស្មើនឹងអឺមួយខាំគ្រាប់ពូជបងប្អូនបាទរកទិញបាននៅក្នុង page សួនកសិកម្មបូលីនោះបងប្អូនបាទនៅលើអេក្រង់កុំព្យូទ័រហ្នឹងបងប្អូនបាទ បងប្អូនគ្រាន់តែវាយតិចទៅបាទវាយពាក្យថាសួនកសិកម្មបលីមាន logo បែបហ្នឹងមានទម្រង់បែបហ្នឹងបងប្អូន chat មកទឿងតាមរយៈ chat ហ្នឹងបងប្អូនបាទក្រុមការងារគាត់នឹងចាំធ្វើការឆ្លើយតបបងប្អូនរាល់ការដឹកជញ្ជូនតាមរយៈក្រុមហ៊ុនហើយមួយទៀតបងប្អូនកុំបារម្ភបាទទូទាត់លុយហើយអឺมันបានអីវ៉ាន់ណាបាទក្តីបារម្ភបែបហ្នឹងដកចេញបាទដោយសារតែហេតុផលអីសួនកសិកម្មបលីចាំទទួលបានអីវ៉ាន់ចាំទូទាត់លុយមានន័យថានៅពេលដែលអីវ៉ាន់ទៅដល់សាខាណាមួយនៃវីរៈប៊ុនថាំដែលបងប្អូននៅជិតបំផុតទៅដល់អីវ៉ាន់បងប្អូនទទួលបានអីវ៉ាន់បងប្អូនទូទាត់លុយជាមួយនឹងភ្នាក់ងារនៃវីរៈប៊ុនថាំតែម្ដងអញ្ចឹងណាបងប្អូនបាទអរគុណច្រើនបងប្អូនបាទមានតម្រូវការដាក់ការកំងផ្ញើជូនបានបាទអរគុណបាទ។